Hello, everyone. Today, I have 15 English words related to earthquakes. I hope all of you listen and read along carefully. Let's go. Let's start learning together. សូមជម្រាបសួរថ្ងៃនេះខ្ញុំមានពាក្យអង់គ្លេសចំនួន15ពាក្យដែលទាក់ទងទៅនឹងការរញ្ជួយដីសង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់និងអានតាមដោយប្រុងប្រយ័ត្នទាំងអស់គ្នាតោះចាប់ផ្ដើមរៀនជាមួយគ្នា Earthquake. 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 បកប្រែថារញ្ជួយដី Tremor. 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 បកប្រែថាញ័រដី Magnitude. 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 បកប្រែថាកម្រិតអង្គតង់ស៊ីតេ Epicenter. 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 បកប្រែថាចំណុចកណ្ដាលលើផ្ទៃដី Seismic. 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 បកប្រែថាតាក់ទងនឹងការរញ្ជួយដី Fault line. Fault line. Fault line. បកប្រែថាស្នាមប្រេះស្រទាប់ថ្ម Aftershock. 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 បកប្រែថារញ្ជួយបន្ទាប់ Foreshock. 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 បកប្រែថារញ្ជួយមុន Seismograph. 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 បកប្រែថាឧបករណ៍វាស់រញ្ជួយ Richter scale. Richter scale. Richter scale. បកប្រែថាមាត្រដ្ឋាន Richter. Tectonic plates. Tectonic plates. Tectonic plates. បកប្រែថាបន្ទះសម្បកផែនដី Collapse. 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 បកប្រែថាដួលរលំ Landslide. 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 បកប្រែថាបាក់ដី Tsunami. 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 បកប្រែថារលកយក្ស Tsunami. Rescue. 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 បកប្រែថាជួយសង្គ្រោះ Thank you for watching this video until the end. Don't forget to click subscribe. Thank you once again. Goodbye. ខ្ញុំសូមថ្លែងអំណរគុណដែលបានចូលទស្សនាវីដេអូនេះរហូតដល់ចប់កុំភ្លេចជួយចុច subscribe ផងណាសូមអរគុណម្ដងទៀតសូមជម្រាបលា